ទាហានអ៊ីស្រាអែលបានច្រឡំដៃបាញ់រថក្រោះចំទួបគ្នាឯងមួយក្រុមបណ្ដាលឲ្យស្លាប់5នាក់នៅក្នុងអ្វីដែលខ្លួនហៅថាជាគ្រោះថ្នាក់ដ៏អាក្រក់បំផុតចាប់តាំងពីសង្គ្រាមជាមួយក្រុមហាម៉ាសផ្ទុះឡើងកាលពីខែតុលាឆ្នាំ2023 We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកក្រៅពីទួប5នាក់ស្លាប់ក៏នៅមាន7នាក់រងរបួសផងដែរដោយក្នុងនោះមាន3នាក់ត្រូវរបួសធ្ងន់តាមសេចក្តីរាយការណ៍របស់ BBC ហេតុការណ៍នេះបានកើតឡើងកាលពីថ្ងៃពុធទី15ខែឧសភានៅក្នុងទីក្រុងចាបាលៀភាគខាងជើងតំបន់កាសាជាទីដែលកងទ័ពរបស់លោកណេតានយ៉ាហ៊ូកំពុងធ្វើសង្គ្រាមឥតដកដៃជាមួយក្រុមសកម្មប្រយុទ្ធប៉ាឡេស្ទីនសេចក្តីរាយការណ៍ដដែលបន្តថាទ័ពទាំង5នាក់ដែលបាត់បង់ជីវិតគឺសុទ្ធសឹងជាទ័ពមកពីកងវរសេនាតូចលេខ202នៃកងពលតូចឆាត់យងហើយមកទល់ពេលនេះកងកម្លាំងការពារអ៊ីស្រាអែលដែលហៅកាត់ថា IDF កំពុងបើកការស៊ើបអង្កេតដើម្បីរកឲ្យឃើញថាតើហេតុអ្វីបានជាពួកគេត្រូវរត់ក្រោះបាញ់ចំបែបនេះទោះបីជាយ៉ាងណាក៏ដោយការស៊ើបអង្កេតបឋមរកឃើញថាទីហ៊ានទាំងនោះបានចូលកាន់កាប់អាគារមួយក្នុងជំរំជនភៀសខ្លួនចាបាលៀដែលមានចម្ងាយរាប់សិបម៉ែត្រពីរថក្រោះអ៊ីស្រាអែលដែលក៏កំពុងឈរជើងនៅក្នុងតំបន់ដែរសូមជម្រាបដែរថាសង្គ្រាមអ៊ីស្រាអែលហាម៉ាសកើតឡើងនៅថ្ងៃទី7ខែតុលាឆ្នាំ2023នៅពេលចលនាសកម្មប្រយុទ្ធប៉ាឡេស្ទីនសម្រុកចូលភៀសខាងត្បូងប្រទេសអ៊ីស្រាអែលសម្លាប់មនុស្សប្រហែល 1,200 នាក់និងចាប់ជាចំណាប់ខ្មាំង252នាក់ទៀតមិនទុកយូរឡើយអ៊ីស្រាអែលបានបើកប្រតិបត្តិការសងសឹកដោយសម្លាប់ប្រជាជនប៉ាឡេស្ទីនជិត 35,000 នាក់និងរបួស 78,000 នាក់ដែលភាគច្រើនជាជនស៊ីវិលស្លូតត្រង់